បាទអញ្ចឹងមើលឡើងវិញបន្តិចណាអញ្ចឹង file style.css នេះគឺយើងប្រើ syntax css sort អត់មាន html មកចូលរួមក្នុងនោះទេសេះយើងបិទចោលសេះវាផងហើយចំណែក page 1 page 2 page 3យើងអីយូអរិជុងកាអឺនេះអញ្ចឹង page 1ទាំង page 2ទាំង page 3ត្រូវការប្រើ file របស់ CSS មួយហ្នឹងឧទាហរណ៍ណាអញ្ចឹងយើងទៅសេះមិនប៉ុន្មើលគ្នាយ៉ាងមិនចេះសេះខ្លះណាអញ្ចឹងនៅក្នុង head លើក៏បានក្រោមក៏បានទៅសេះចូលមកមាន syntax អីខ្លះដើម្បីហៅប្រើបាទ link edit បាទស្មើអី ring layer star sheet type ស្មើ text css edit បាទ address ស្មើនឹងឈ្មោះ file ដែលជា file css ហ្នឹងគឺ style.css ហើយបិទ closing នៅហ្នឹងតែសេះប៉ុណ្្នឹងមានន័យថាម៉េចមានន័យថាអា file css នេះវាមាន mode ម៉េចវា format ម៉េចគឺអា page 1នេះវាមកយកមកប្រើណាអញ្ចឹង save មក page 1យើងរត់ដងសធម្មតាដល់ពេលយើងហៅ style មកវាទៅជាទៅអីទៅជាពណ៌ gray តាម mode style sheet ដែលយើងបានហៅប៉ុន្តែ h1 អត់ដែរបាទអីវ៉ាន់មើលស្តាយ៉ាងតិចអលរ៉េតសេវអូខេដូយើងចង់ដូរពណ៌វាអាដូរម៉ូដវាហ្វុនហ្វាមីលីអញ្ចឹងណាអារៀលអញ្ចឹងមកក៏ហោមកមើលដាក់ដាក់សមកចឹងអូខេអញ្ចឹងចុះ page 2របស់យើង page 2យើងបើកមក page 2ធម្មតាមូលហេតុអីបើអត់ទាន់ហៅ style យកមកអញ្ចឹង copy ហ្មងពីដាក់ page 2មក save មក page 3នេះគ្នាអញ្ចឹងណាតែខ្ញុំបើកមកអូ page 1វាបដូរហើយ page 2ក៏បដូរដែរហើយ page 3បើក៏វាដូរដែរសោះយក style តាម CSS អញ្ចឹងនេះជាសារប្រយោជន៍ពេលណាយើងចង់ដូរពណ៌ property របស់ web page ប្រមាណរបស់នេះយើងអាចចូលមកដូរតែ style ម្ដងទៅគ្រប់ page ទាំងអស់គឺវាដូរតាមទាំងអស់ណាបន្តនេះខ្ញុំដាក់ស្អីគេវិញខ្ញុំដាក់ពណ៌សវិញទៅឬក៏ពណ៌ blue អញ្ចឹងណាអញ្ចឹងបែរដូរទាំងអស់តោះនេះយើងតោះគ្នា